លេចមួយភ្លៀងស្រេចស្រេចសុំមកចូលផ្ទះនាងតែខ្យល់នាងអើយស្រីស្រីងាយយ៉ាងហើយម្លេះចាំមកផ្ទះនាងលោលោសាស្រីកាជាសង្សារជាលោលោសាស្រីកាគឺយ៉ាងណាមកជួយមកសងគុណតែនឹងសងគុណនាងស្រីមានបាក់មិនទៅបង្ហាញចំណេះទ្រព្យពុនព្រមយកទៅធ្វើដីសុខចិត្តលោកដីមកធ្វើជាដើមទុនគុំបងនេះជាតែចង់រៀនយ៉ាសំនេះកែប្រវត្តិគុំបងនេះជាតែចង់រៀនបើស្រាជាចង់នឹងព្រមក្លុយបងមកនឹងអើយពីស្រុកលិចស្រុកបរិយាឲ្យប្រវត្តិសាយបងមកនឹងអើយពីស្រុកឆ្ងាយពីនេះធ្លាក់អាយមកចាដល់ស្រោជាឃើញបងនេះស្ដាយចំហើយស្ទៀវចិត្តបងស្ទៀវចំស្រូបជារូបស្រីសំសងចំងចំនេះស្អីទៅកលានពេញដីខបនៃទុំចោកលានពេញដីខបនៃទុំចោអត់ទៅអូននេះប្រមអាចារ្យសោឃើញអូនក៏លោតតែតោកុំឲ្យមួយស្គាល់ថាបងគេលោធ្ងន់មកបះបងតនលេងមកពីដីមុនជាដាក់មួយជួយពីព្រីបីដែរដាក់គូនក្បួន5ឆ្នាំទៅ3ថ្ងៃស្រត់ផុតដីឲ្យស្រីដែលសុខស្រួលសុខផុតដីឲ្យស្រីដែលសុខស្រួលให้ผมเนี่ยสบายเจ้าขบวนมวยชมไรแต่บงมาสดายน่าจะมวยบงกับพยาเรื่องสวรรค์พระองค์จงสวรรค์เอาอย่างตะลึงตันเวียนอุ่นมองหมดน้อยซองไว้ซองไปรูปมองได้มองกับกายทองดูดูคลุมเครียงด้วยมาโหดจับมองเอาดูพลุมือรู้เชี่ยวดับบัดดับบองบ่าวบ้านมองเนียงไงในสนบอาผู้บอยในจมเนียงคลังปองพอไปอาจึงลึกสระหาแต่เนี่ยจะยังมอง